ចំណេញគ្រាន់តែទិញបានត្រឹមតែប្រមាណសោះគឺបងចំណេញបានប៉ុណ្្នេះប៉ុណ្្នេះបាត់ហើយចាហើយមួយខែក៏បងដាក់ចូលបាន5ទៅ600ទៅ700ទៅតាមសម្ភារៈបងបងដែលបំពាក់នៅក្នុងផ្ទះបងដែរហ្នឹងហើយព្រោះដោយសារជាទូទៅនៅម្លុកហ្នឹងបើសិនជាបន្ទប់ទូចញាប់មួយដូចផ្ទះជួលគឺស្រុកក៏ជួលបានមួយខែ200ជាងទៅ300ដែរ400ដែរអាហ្នឹងខ្ញុំនិយាយថាកម្រិតផ្ទះសិតយោរូមបន្ទប់ទូចមួយចាចុះតងមានផ្ទះមួយល្វែងហើយ2ជាន់ហ្នឹងហើយហើយជាប្រភេទខុនដូដែលមាន branding បានន័យថាទំនើបកំបំពាក់អ្វីៗគ្រប់យ៉ាងនៅក្នុងអាគារខុនដូរបស់យើងគឺសិតតែស័ក្តិសិតតែបងបងពេញចិត្តហ្មងព្រោះខ្ញុំដឹងថាប្រជាជនខ្មែរខ្ញុំគាត់ចូលចិត្តអីគេទី1សុខភាពទី2គ្រឿងការពារសុខភាពនៅក្នុងអាគារទី3ចាការរស់នៅបែបស្ងប់ស្ងាត់ private ចាឧបករណ៍ប្រើប្រាស់នៅក្នុង unit condo គាត់ទំនើបទំនើបទាន់សម័យខុសពី condo ផ្សេងៗដែលបងធ្លាប់ដឹងធ្លាប់ឮចាហើយនឹងជា unit condo មួយដែល private ស្ងប់ស្ងាត់ល្អដោយសារតែក្នុងមកគៀននេះគឺបងនិយាយទៅ alt tower គឺបងគួរតែជ្រើសទិញហ្មងដោយសារ alt tower មានតែ240 unit ទេ building មួយដែលមិនធំទេ building យើងតែប៉ុណ្្នេះហេះបងបានន័យថាមើលមកវាមិនធំសម្បើមខ្លាំងណាវាល្មមមកស័ក្តិសមសម្រាប់ស្នាក់នៅក្នុងទុកជួលបានន័យថាវាមិនមែនជា building ដែលធំអញ្ញាញ៉ៃមនុស្សស្នាក់នៅច្រើនឬមួយក៏មានផលរំខានថាមានមានមនុស្សនៅច្រើនណាចាហើយបងដឹងស្រាប់ហើយអាគារត្រឹមតែ240 unit ប្រភេទទី2ជាន់បែបនេះណាបងបងគឺបងរស់នៅដោយឯកជនភាពមែនតែនហើយស្រួលរស់នៅហើយការសាងសង់លឿនទៀតអញ្ចឹងមិនខ្ញុំចង់និយាយថាបងបងអាចសាកមើលទិញគម្រោង Alt Tower មើលថាបងបងទិញដោយមានភាពជឿជាក់និងទំនុកចិត្តមែនអត់ណាមួយទៀតគឺបងបងទិញដោយបានន័យថាបានលំនៅឋានមួយដែលឥតខ្ចោះណាបើឡាននេះគេហៅថា full option ណាបងចាបើនិយាយពីម៉ាក់ស្រលស្រយវិញគេផលិតតមកពិភពលោកជីមានតែ5គ្រឿងឯងអញ្ចឹងណាហ្នឹងហើយហ្នឹងហើយមានតែនៅ Alt Tower ឯងបងចាអញ្ចឹងបើសិនជាបងបងដែលគាត់ចង់បានលំនៅឋានបែបឥតខ្ចោះនិយាយទៅខ្ញុំស្វែងរកអតិជនតា40នាក់ទៀតបានឯងចាហ្នឹងហើយចាបងអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងអាចចុចលីង Telegram បានណាកម្មវិធីយើងគឺចាប់ដើមឯបងនិយាយរួមទៅតាមពិតចាប់ដើមតាំងពីម៉ោង9ផកក៏ប៉ុន្តែមិនទាន់បានប្រម៉ូទៅទាន់បានឡាយទាំងអស់ហើយឡាយទៅវឹកវោវឹកវោនៅក្នុង office ហើយមានភ្ញៀវគាត់កងត្រាភ្លាមភ្លាមមកដល់កក់ភ្លាមភ្លាមផងកងត្រាភ្លាមភ្លាមផងស្នើសុំលក្ខខណ្ឌភ្លាមភ្លាមផងអញ្ចឹងទៅគឺបបបហ្មងនិយាយទៅបងមកទិញនៅ Alt Tower គឺអត់បាច់ពិបាកក្នុងការពិចារណាច្រើនឯងបើថាត្រូវតម្លៃគឺលក់ល្មមល្មមសម្រួលជូនអតិជនចាព្រោះដោយសារយើងមានការទិញដោយទំនុកចិត្តណាបានន័យថាខ្ញុំគឺជាម្ចាស់គម្រោងផ្ទាល់ខ្ញុំអាចសម្រេចនៅអ្វីដែលបងបងស្នើឬមួយក៏សម្រួលអ្វីដែលបងបងចង់បានភ្លាមភ្លាមដោយមិនចាំបាច់គិតវែងឆ្ងាយយូរឬក៏យកទៅវិភាគអស់កលែអស់អីយូរដែរចាតែប៉ុណ្ណាគឺប៉ុណ្ណឹងហ្នឹងឯងអញ្ចឹងព្រោះដោយសារតែបងខុនដូរបស់យើងគឺជាគម្រោងខុនដូដែលទៅតែមានតម្លៃ pre-sale អញ្ចឹងតម្លៃនេះគឺនៅតម្លៃហោចាតម្លៃធូរថ្លៃមែនតែនគឺមកបងគាត់តែទិញភ្លាមចំណេញផ្លែបាត់ហើយទីមួយចំណេញទៅលើការ discount ទៅលើតម្លៃ preset ទី2គឺ grade opening ហើយគឺបងនឹងខុនដូយើងនឹងឡើងថ្លៃបងចំណេញមកតាំងបាត់ហើយចុះទៅងំខុនដូសង់ហើយហើយបងចំណេញការប្រាក់រហូតដល់42